5 4 3 2ជនបានបាញ់បង្ហោះផ្កាយរណបទូរគមនាគមន៍ឆ្លាតថ្មីដែលជុកជ័យពីមជ្ឈមណ្ឌលបាញ់បង្ហោះផ្កាយរណបស៊ីឆាងនៅខេត្តស៊ីឈួនភិនិរដីប្រទេសជិនកាលពីថ្ងៃព្រហស្បតិ៍ផ្កាយរណបធានថង102ត្រូវបានបាញ់បង្ហោះនៅម៉ោង23:59នាទីដោយរ៉ុក្កែតឡុងម៉ៃ 3B ការណាប់ធានធងមួយគឺជាប្រព័ន្ធទំនាក់ទំនងឆ្លាតតាមផ្នែករណបដែលត្រូវបានបង្កើតឡើងដោយប្រតិជនហើយយើងមានផ្នែកអវកាសដីនិងស្ថានីយអ្នកប្រើប្រាស់ កាយរណបធានធង102បង្កើតឡើងដោយបណ្ឌិតសភាបច្ចេកវិទ្យាអវកាសចិនដោយកាយរណបនេះនឹងបង្កើតបណ្ដាញទូរគមនាគមន៍ដែលមានទីតាំងនៅក្រោមដីដើម្បីផ្តល់នូវសេវាកម្មទំនាក់ទំនងចល័តនៅក្នុងក្របអាកាសធាតុក្របពេលវេលាមានស្ថេរភាពនិងអាចជាទុកចិត្តបានដូចជាសំឡេងសារខ្លីនិងទិន្នន័យសម្រាប់អ្នកប្រើប្រាស់ក្នុងប្រទេសចិននិងដំបានជុំវិញនោះដូចជាមជ្ឈមបូពាអាហ្វ្រិកនិងដំបានពែព័ន្ធដីទីទៀតក៏ដូចជាដំបានមហាសមុទ្រដោយភាកច្រាននៅមហាសមុទ្រប៉ាស៊ីហ្វិកនិងមហាសមុទ្រ ជាលោកចៅជឿនប្រធាននយោបាយកថាខណ្ឌនៃមិជ្ជមណ្ឌលបាញ់បង្ហោះផ្នែករណបស៊ីឆាងបាននិយាយថាការបាញ់បង្ហោះកាយរណបធានថង102ប្រកបដោយជោគជ័យនេះនឹងជួយពង្រឹងសមត្ថភាពរបស់ប្រទេសចិនក្នុងការទំនាក់តំណងផ្នែករណបអៃក្រេតនិងនាំមកនៅភាពងាយស្រួលដល់ប្រជាជននិងធ្វើឲ្យប្រសាឡើងនៅសុខមាលភាពរបស់យើងហើយយើងនឹងធ្វើការបាញ់បង្ហោះផ្នែករណបចំនួន3បន្ថែមក្នុងរយៈពេល2ខែទៀតដែលរួមមានកៅវុន14និងធានថង103